អូខេលោកម៉ួយនិងកញ្ញាម៉ួយថ្ងៃស្អែកនឹងមានការប្រកួតញ៉ាំអាហារមហូបខ្មែរនៅផ្សារទំនើបសូរិយា Center Point ដែលលោកនេះអាចចុះឈ្មោះនៅលីងខាងក្រោមដែលខ្ញុំដាក់នៅលើលីងហ្នឹងចំនួនអ្នកដែលប្រកួតគឺចំនួន300នាក់នឹងចាប់ផ្ដើមប្រកួតនៅថ្ងៃស្អែកម៉ោង2ម៉ោង3រសៀលម៉ោង3ថ្ងៃរហូតដល់ម៉ោង5ហើយចំនួន300នាក់ហ្នឹងគឺជម្រើសយកតែ3នាក់ទេនឹងមានគណៈកម្មការអង្គុយចាំមើលគឺធ្វើម៉េចឲ្យញ៉ាំបានច្រើនហើយនឹងលឿនលោកអ្នក3នាក់ហ្នឹងមិនទទួលបានរង្វាន់ដូចជាទូរស័ព្ទដៃ Huawei Nova 3E មួយរង្វាន់ហើយបូកជាមួយនឹងលីកា iWatch 3មួយរង្វាន់បូកជាមួយនឹងអាប្រដាប់ផឹកហ្នឹងចុយម៉ាស្តាបាត់មួយខែវនឹងបោកជាមួយនឹងបានហាត់ប្រាណនៅលើផ្សារសូរិយាមួយទៀតអូខេហើយចំពោះការចោះឈ្មោះលោកអ្នកអាចផលិតមើលនៅក្នុងเพจរបស់សូរិយា Center Point តែម្ដងហើយកំភ្លេចថ្ងៃទី15ហ្នឹងមានកញ្ចប់ប្រម៉ូសិនអាហារឋានដែលមានយើងចំណាយត្រឹមតែ 15,000 រៀលទេលោកអ្នកបានទទួលកាដូមកវិញ15ដុល្លារជាពិសេសគឺមានការឈ្នះសម្បត្តិទៅលេងក្រៅប្រទេសទៀតណាអូខេហើយចំពោះថ្ងៃទី20ដល់ថ្ងៃទី23នៅផ្សារទំនើបសូរិយា Center Point នឹងមានការបញ្ចុះតម្លៃលក់លៀងខ្លាំងយ៉ាងក្រើកខ្លាំងបំផុតនៅផ្សារអូខេហើយនឹងមានការប្រគំតន្ត្រីដូចជាចាប៉ីដូចអីថែមទៀតផងអូខេអញ្ចឹងលោកអ្នកត្រូវការចុះឈ្មោះអីសូមចុះឈ្មោះនៅលើលីងខាងក្រោមខ្ញុំផុសទៅហើយអូខេសូមអរគុណលោកម៉ួយនិងកញ្ញាម៉ួយសូមចុះឈ្មោះឲ្យលឿនឡើងពីព្រោះស្អែកនឹងចាប់ផ្ដើមប្រកួតហើយអូខេ